ងជាតិគេដតីដែរជឿថាដំណរខ្សែស្រឡាយពីដូនតាដែលជាសត្វខ្មែរយើងជឿថាដើមដំណរខ្សែស្រឡាយរបស់ខ្លួនគឺជាសត្វពស់ឬនាគក្រៅពីនេះមានសត្វមាន់គោបង្គួយក្របីដំរីក្អែកជាដើមកាលបើគេជឿលើសត្វណាមួយពួកគេបុគ្គលក្រុមមនុស្សឬក៏សម្ព័ន្ធត្រូវតែគោរពបូជាព្រោះសត្វនោះផ្ដល់សេចក្តីសុខឲ្យគេគេហាមការប៉ះពាល់សត្វនោះបាននរណាម្នាក់សម្លាប់សត្វប្រភេទនោះឧបទ្រពចង្រៃនឹងកើតឡើងដើម្បីរំដោះគ្រោះត្រូវតែធ្វើពិធីសែនព្រេនចំពោះសត្វនោះជំនឿលើសត្វពស់ឬនាគខ្មែរយើងជឿថាសត្វពស់ឬនាគជាសត្វសក្តិសិទ្ធិព្រោះវាត្រូវតែមានអំណាចពូកែខ្លាំងរត់ចូលភូមិនាំមកត្រូវឧបទ្រពចង្រៃព្រួតឃ្មុំចូលផ្ទះនាំមកត្រូវនាំមកនៅលៀបសការៈដល់ម្ចាស់ផ្ទះម្ចាស់ផ្ទះមិនត្រូវបោកប្រក់វាទេបើព្រួតចូលផ្ទះហើយវាតិចមនុស្សក្នុងផ្ទះឧបទ្រពចង្រៃវិនាសទ្រពនឹងកើតឡើងពួកប្រៃឬពស់ថ្លាន់ចូលផ្ទះនាំមកនៅសេចក្តីសុខសប្បាយដល់ម្ចាស់ផ្ទះត្រូវចាប់ថ្នមថ្នមហើយបបោះអង្អែលលាបប្រេងម្សៅរួចដុតធូបនិយាយថាឯងចូលមកផ្ទះយើងនេះសូមឲ្យឯងនាំមកនៅលាបជ័យសេចក្តីសុខចម្រើនសុខបានសីមាពេលស្លងនឹងសុខដាស់ថ្លាន់មុនពេលមានផងឆ្នាំគងបានកើតមកអំពីការសែនមុននៅប្រទៀលពិសេសកាលណាគេស៊ីប្រទៀលនោះគេក៏មានស្បៃស្វិតកាប់មក